បាទលោកសេងមង្គលភ្ជាប់ពាក្យស្ងាត់ស្ងាត់នឹងចៃដាណារៀបចំអនាគតទៅមុខជាថ្មីបងប្អូនជាទីគោរពអានពាព័ន្ធជាមួយនឹងលោកសេងមង្គលបាននិយាយទៅពុកម៉ែបងប្អូនប្រកាសជាបានជ្រាបហើយដែលនៅមួយរយៈចុងក្រោយនេះកំពុងតែផ្ទុះនៅការចាប់អរំយ៉ាងខ្លាំងរវាងលោកសេងមង្គលនិងអ្នកស្រីត្រីដាណាបន្ទាប់ពីអ្នកទាំងពីរបានបង្ហាញនៅសកម្មភាពស្និទ្ធស្នាលជាមួយនឹងគ្នាជាទីបំផុតលឺពី BA ទៅហើយ ជាពិសេសធ្វើឲ្យហ្វេនៗឃើញហើយមានការចាប់អារម្មណ៍និងលើកការកោតសរសើរផ្សេងៗគ្នាតែម្ដងនោះលោកសេងមង្គលនិងលោកស្រីត្រីរាណាដែលទៅជាធ្វើការហាងមីពេជ្រល្បីឈ្មោះដែលលោកស្រីបានបញ្ជាក់នៅពេលកន្លងទៅចំចំតែម្ដងថាបើសិនជាលោកសេងមង្គលពិតជាចូលនៅក្នុងជីវិតរបស់លោកស្រីមែនគឺលោកស្រីមិនអត់ពិបាកនោះទេជាពិសេសលោកសេងមង្គលអាចនឹងឡងងាយជាអុកញ៉ាតែម្ដង ពេលពនជាមួយនឹងពាក្យថាអុកញ៉ាគ្រានោណាម្នាក់ដែលមិនចង់បាននោះទេស្របនៅពេលបច្ចុប្បន្ននេះសូមបីតែហ្វេនហ្វេនជាច្រើនដែលឃើញសកម្មភាពដ៏สนับสนุนរបស់អ្នកទាំងពីរក៏លើកឡើងថាវ៉ាវតំនងផកេមែនប្រកាសជាអាចដល់លំដាការនេះសូមជំរាបផងដែរថាលោកសីមង្គលនិងអ្នកស្រីត្រីដាណាតែងតែបង្ហាញនៅសកម្មភាពสนับสนุนបំផុតដែលទៅណាមកណាជាមួយនឹងគ្នាមិនដែលដាច់នោះឡើយជាពិសេសនៅពេលថ្មីថ្មីនេះ ស្របពេលដែលអ្នកទាំងពីរបានថត MV ជាមួយគ្នាជាមួយនឹងសកម្មភាពដ៏ស្ណិតស្នាលប្រគាកប្រកាយនិងអបថាប់គ្នាជាពិសេសរហូតដល់ថ្នាក់ fan <Sanly> fan <Sanly> ជាច្រើនឃើញហើយផ្ទុះនៃការចាប់អារម្មណ៍សែងៗគ្នានិងលើកឡើងចោមចោមតែម្ដងថារៀបការថ្ងៃណារហូតមកទល់នឹងពេលបច្ចុប្បន្នទោះបីជាអ្នកទាំងពីរមិនប្រកាសថ្ងៃរៀបការប៉ុន្តែ fan <Sanly> fan ជាច្រើនកំពុងអន្ទះសាចង់ដឹងយ៉ាងខ្លាំងដូច្នោះក៏មកឲ្យប្រិយមិត្តរបស់យើងរង់ចាំជួ ស so ូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីមុនថែមទៀតបាននាយកអំពីលោកស្រីមង្គលនិងលោកស្រីត្រីដាណាពុកម៉ែបងប្អូនប្រកាសជួយបានជ្រាបចែកជាមិនខានទេដល់មួយរយៈចុងក្រោយនេះអ្នកទាំងពីរក៏ប៉ុន្តែខ្ល้ายជាប្រធានបតឯកឆាប់អរំបំផតក្រោយពេលដែលអ្នកទាំងពីរបានបង្ហាញភាពស្និទ្ធស្នាលនឹងហាក់បីដូចជាចិត្តចង់រស់នៅជាមួយនឹងគ្នាជាដើមចំណាយលោកស្រីត្រីដាណាឯណែជាអ្នកមេម៉ាយកូន3 តែគាត់ក៏ហាក់បីដូចជាពេញចិត្តជាមួយនឹងលោកសេងមង្គលយ៉ាងខ្លាំងជាពិសេសលោកស្រីតែងតៃនិយាយចំចំតែម្ដងថាលោកស្រីគឺអាណិតលោកសេងមង្គលខ្លាំងណាស់ដោយរហូតមកទុននឹងពេលបច្ចុប្បន្ននេះលោកស្រីគឺអាណិតលោកសេងមង្គលស្ទើរតែបំភ្លេចមិនបានគ្រប់ពេលវេលាជាមួយនឹងលោកសេងមង្គលនោះនឹងមិនត្រឹមតែបណ្ដស្របពេលដែលខ្លាយទៅជាដៃគូពាណិជ្ជកម្មជាមួយគ្នានាពេលកន្លងទៅនេះ នៅរហូតមកទល់នឹងពេលបច្ចុប្បន្នលោកស្រីត្រីដាណានិងលោកសេងមង្គលក៏ត្រូវបានហ្វេនហ្វេនជាច្រើនមានការងឿងឆ្ងល់យ៉ាងខ្លាំងក្រៅពេលដែលបង្ហាញនៅជំនឿភ្ជាប់ពាក្យក៏ដូចជាបង្ហាញនៅរូបថត pre-wedding ជាច្រើនប៉ុន្តែហ្វេនហ្វេនយល់ថាអ្នកទាំងពីរទំនងជាកំពុងតែភ្ជាប់ពាក្យស្ងាត់ស្ងាត់គឺមិនអោយហ្វេនហ្វេនដឹងប៉ុន្តែយ៉ាងណាក៏ដោយលោកសេងមង្គលនិងអ្នកស្រីត្រីដាណាហាក់បីដូចជាធ្វើពើ ធ្វើដូចជាមិនដឹងជាច្រើនដែលធ្វើឲ្យแฟนแฟนលើកឡើងផ្សេងផ្សេងគ្នាថាអ្នកទាំងពីរភ្ជាប់ពាក្យគួរតែប្រកាសឲ្យបានដឹងផងពីព្រោះថាអ្នកគមត្រួតពុតជាងឿងឆ្ងល់នឹងចង់ដឹងខ្លាំងណាស់យ៉ាងណាក៏ដោយរហូតមកទល់នឹងពេលបច្ចុប្បន្ននេះអ្នកប្រាប់ប្រព័ន្ធសង្គមជាច្រើនក៏ប៉ុន្តែផ្ញើព័ត៌មានយ៉ាងខ្លាំងក្រៅពេលដែលនៅក្នុងថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2022នេះលោកស្រីត្រីដាណាបានបញ្ហាញជញ្ជឿនភ្ជាប់ពាក្យមួយវង នៅក្នុងនោះផងដែរដោយចញ្ចៀនភ្ជាប់ពាក្យនោះត្រូវបានលើកឡើងថាគឺជាចញ្ចៀនដែលមានដំណ ্লাই ថ្លៃហើយក៏អាចត្រូវនឹងដៃរបស់លោកសេងមង្គលផងដែរដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា